បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនពេលនេះធ្វើត្រឡប់មកជួប admin សាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតយួនប្រចាំថ្ងៃថ្ងៃនេះផងដែរគឺត្រូវនៅថ្ងៃទី19ខែ7ឆ្នាំ2026បងប្អូនថ្ងៃសប្តាហ៍តម្រុយថ្ងៃទី19ហ្នឹងហើយចុះពី admin ទៅវិញចង់ដឹងបងប្អូនអ្នកខ្លះដែលបានយកតម្រុយរបស់ admin យកទៅផ្សងសំណាងនៅថ្ងៃទី18ហើយបានចូលអញ្ចឹងណាជួយ comment ប្រាប់ admin ម្នាក់មួយផងណាហ្នឹងហើយឬក៏បានយកតម្រុយរបស់ admin ទៅច្នៃបន្ថែមអញ្ចឹងយកបានចូលអញ្ចឹងក៏អាច comment ប្រាប់ដែរមកទោះជាមិនបានយកទៅផ្ទាល់យកបានទៅនិយាយបានថាมันបានយកលេខទាំងអស់ក៏បានយកទៅច្នៃបន្ថែមអញ្ចឹងណាហ្នឹងហើយគាត់មានសប្បាយចិត្តដែរឲ្យថាបានយកតម្រុយ admin ទៅសងតំណាងអញ្ចឹងណាហ្នឹងហើយ OK ចុះពី admin ទៅវិញគឺមានសូមចាំពីបងប្អូនទេសូមបងប្អូនទាំងគ្នាហ្នឹងជួយជួយ subscribe admin ម្នាក់មួយផងជួយ subscribe លើ channel របស់ admin នេះឲ្យតម្រុយឆ្នោតយួននេះហ្នឹងហើយហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងផងណាហ្នឹងហើយហើយមួយវិញទៀត admin លើនេះ admin មានក្រុម Telegram មួយសម្រាប់បងប្អូន join admin នឹងដាក់នៅក្នុង comment YouTube អញ្ចឹងបងប្អូនអាច join ម្នាក់មួយមកហ្នឹងហើយដើម្បីទទួលបានការ post series ប្រចាំថ្ងៃនិងការឲ្យតម្លៃ admin ផ្ទាល់ប្រចាំថ្ងៃដែរពីព្រឹកដល់ល្ងាចម្ដងព្រោះ admin អ្នកឲ្យផ្ទាល់ admin នឹងសម្រិតសម្រាំងតម្រុយពីព្រឹកដល់ល្ងាចឲ្យបងប្អូននៅក្នុងក្រុមតែម្ដងថាក្នុង channel admin post តែម៉ោង4និងម៉ោង6ទេសម្រាប់ឆ្នោតយួនគាត់ថាម៉ោងផ្សេងបងប្អូនអាច join channel បាននិង join channel បានបើសិនជាអត់មានលេខសងសំណាងទេអាចចូលក្រុម admin បានដើម្បីយករយពី admin ប្រចាំម៉ោងអញ្ចឹងណាហ្នឹងហើយមានបងប្អូនគាត់នៅក្នុងក្នុងច្រើនបងប្អូនអាច join បាននិយាយគ្នាលេងក្នុងក្រុមបានហ្នឹងហើយសប្បាយសប្បាយអឺយើងភាសាគ្នាតម្រុយរឿងលេខចាក់អញ្ចឹងណាហ្នឹងហើយ OK ចឹងកុំឲ្យខាតពេលយើងក៏ទៅកាន់តម្រុយរបស់យើងតែម្ដងទៅសម្រាប់ថ្ងៃទី19បងប្អូនខែ7ឆ្នាំ2026ដែលលេខរបស់ admin គឺមានលេខអូចំនួន2ខ្ទង់ពីលេខចំនួន3ខ្ទង់និងលេខធំចំនួននិងលេខធំចំនួន2ខ្ទង់បងប្អូនលេខធំ3លេខហ្នឹងណាអញ្ចឹងត្រាប់លេខមុនដំបូងគេគឺលេខអូបងប្អូនលេខអូ admin ដាក់លេខនេះដាក់លេខ5គុណនិងលេខ8គុណបងប្អូនអាចយកសងសំណាងបានសម្រាប់លេខអូ2ខ្ទង់នេះអាចសងសំណាងបានអាចពិចារណាលេខបានលេខ2ហើយ12លេខ admin ដាក់លេខ56បងប្អូន56 29និង35ហ្នឹងបងអាចយកសងសំណាងបានសម្រាប់2លេខមាន3ខ្ទង់ហ្នឹងអាចសងសំណាងបានអាចឆ្នៃបន្ថែមបានណាហើយសម្រាប់លេខធំ admin ដាក់លេខនេះដាក់លេខ466និង351បងប្អូនអាចយកសងសំណាងបានសម្រាប់លេខធំទាំងពីរលេខទាំងលេខធំបងប្អូនអាចគុណបន្ថែមបានណាដើម្បីដល់ភាគរយចូលកាន់តែច្រើនជាងមុនចឹងណាបើសិនជាបងប្អូនលេងត្រីវាភាគរយចូលកាន់តិចដល់ថាអស់តាមនោះដែរតែបងប្អូនយកទៅគុណបន្ថែមអាចនឹងភាគរយចូលកាន់តែច្រើនតោះថាយើងអស់រឿងច្រើនតែឲ្យតែអន់ចូលគឺសប្បាយចិត្តហ្មងហ្នឹងហើយឲ្យតែអន់ចូលហ្នឹងអាចគុណបន្ថែមបានណាហ្នឹងហើយ OK អញ្ចឹងពី admin ទៅវិញគឺមានតែប៉ុណ្្នឹងទេសម្រាប់តម្រុយថ្ងៃថ្មីបងប្អូនអាចចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតវីដេអូថ្ងៃទី20ហ្នឹងហើយជួបគ្នាថ្ងៃស្អែកអរគុណច្រើនជម្រាបលាហេហេទាំងអស់គ្នាចាក់ចូលគ្រប់គ្នាbye bye.